បណ្ដាប្រទេសអារ៉ាប់កលទុសការវេលុកជាថ្មីពីសំណាក់អ្នកតាំងទាលំនៅខុសច្បាប់ជនជាតិជីវក្របរយអ្នកនៅទីធ្លាក់នៃវិហីអ៊ីស្លាមអាឡាក់ស៉ូកាហ្វេអាលីប្រោន5 in 1រួមសំដោយតុងកាត់អាលីនិងយ៉នសិនបំបត្តិភៀបຫນួយហត់អស់កម្លាំងបង្កើនភៀបស្វិតស្វាងផលិតផលគុណភាពស្តង់ដារបស់ម៉ាឡេស៊ី បណ so well ្ដាប្រទេសអារ៉ាប់ដែលរួមមានអេមីរ៉ាតអារ៉ាប់រួមអេស៊ីបនិងអារ៉ាប៊ីសាអូឌីតបានត걀ទូសការវាយលុកចុងក្រោយបំផុតនៃវិអ៊ីសឡាមអាឡាក់ស៉ូពីសំណាក់អ្នកតាំងទីលំនៅខុសច្បាប់ជួនចិត្តជាវីវរាប់រយនាក់ក្រោមការការពីរបស់កងកម្លាំងអ៊ីស្រាអែល កាលពីថ្ងៃអាទិត្យអ្នកតាំងទីលំនៅជឿចិត្តជាវិវដឺខុសច្បាប់ក្រុមច្បាប់អន្តរជាតិចំនួន430នាក់បានចាប់ផ្តើមការវិឆ្មေါក្នុងទីធ្លាបរិវេណវិហារអ៊ីស្លាមអាលអកសាក្នុងទីក្រុងយេរូសាឡឹមដែលជាការរំលោភបំពានចុងក្រោយបំផុតនៃទីកន្លែងដ៏ពិសិដ្ឋបំផុតមួយរបស់សាសនាអ៊ីស្លាម ជុំវិញបញ្ហានេះក្រសួងការបរទេសអារ៉ាប៊ីសាអូឌីតកាលពីថ្ងៃចន្ទបានហៅសកម្មភាពរបស់អ៊ីស្រាអែលថាជាការបំពានយ៉ាងធ្ងន់ធ្ងរលើបដិធាននិងអនុសញ្ញាអន្តរជាតិទាំងអស់ក្នុងការញុះញង់ដល់អារម្មណ៍របស់ប្រជាជនមូស្លីមនៅទូទាំងពិភពលោកឱ្យកងកម្លាំងអ៊ីស្រាអែលត្រូវទទួលខុសត្រូវទាំងស្រុងចំពោះផលប៉ះពាល់នៃការបន្តរំលោភបែបនេះដោយជំរុញឱ្យសហគមន៍អន្តរជាតិត្រូវយកការទទួលខុសត្រូវរបស់ខ្លួនដើម្បីបញ្ចៀសការកាន់ឡើងជាលំដាប់ ផ្ដល់ការការពីជនស៊ីវិលនិងខិតខំប្រឹងប្រែងទាំងអស់ដើម្បីបញ្ចប់ជំនលោះនេះបតាមការផ្សាយដោយសារព័ត៌មាន Arab News នៅថ្ងៃទី19ខែកញ្ញាឆ្នាំ2023ជាមួយគ្នានេះក្រសួងការបរទេសអេហ្ស៊ីបបានអំពាវនាវដល់អាញាថូអ៊ីស្រាអែលឲ្យបញ្ឈប់ជីវន្តននៅសកម្មភាពណាមួយដែលនឹងធ្វើឲ្យអារម្មណ៍របស់ប្រជាជនមូស្លីមរាប់លាននាក់នៅជុំវិញពិភពលោកក្នុងការបង្កអំពើហឹង្សានៅក្នុងទឹកដីប៉ាឡេស្ទីនដែលត្រូវបានកាន់កាប់ដោយអ៊ីស្រាអែល ដោយលោកអេមីរ៉ាតអារ៉ាប់រួមនៅផ្សាយអង្គាបានតកល់ទូចម្ពោះតងវើនេះឲ្យបានរំលឹកឡើងវិញនៅចំហរបស់ខ្លួនលើតម្រើការក្នុងការផ្ដាល់ការការពារពេញលិងសម្រាប់វិហីអ៊ីស្លាមអាឡាក់ស៉ូនិងបញ្ឈប់ការរំលោភបង្កហេតុដែលកើតឡើងនៅទីនោះ នៅក្នុងសេចក្តីថ្លែងការណ៍មួយរបស់ក្រសួងការបរទេសអេមីរ៉ាតអារ៉ាប់រួមបានគូបញ្ជាក់ពីដំណើរការក្នុងការគ្រប់ទូនីតិរបស់អាណាព្យាបាលនៅប្រទេសហ្សកដានីលើទីតាំងបារិស័ទនិងអំណោយទីនស្របតាមច្បាប់អន្តរជាតិនិងមិនធ្វើឲ្យប៉ះពាល់ដល់សិទ្ធិអំណាចរបស់រដ្ឋបាលផ្តល់ជំនួយក្រុងយេរូសាឡិមនិងវិហិអ៊ីស្លាមអាលក្ស៉ាណូសនោះឡើយ។ នៅក្នុងសេចក្តីថ្លែងការណ៍ដដែលក្រសួងបានអំពាវនាវដល់អាញាធិបតេយ្យអ៊ីស្រាអែលឲ្យទទួលខុសត្រូវចំពោះការបន្តនៃការកានឡាងនិងបញ្ចប់រាល់ការវេរប្រហារដែលនឹងធ្វើឲ្យមានភាពតានតឹងកាន់ឡាងម្តងហើយម្តងទៀត គូជំរាបថាកាលពីថ្ងៃច័ន្ទអារ៉ាប៊ីសាអូឌីតសហភាពអឺរ៉ុបរួមនឹងសម្ព័ន្ធអារ៉ាប់បានប្រកាសពីគម្រិតព oid បដាមកិច្ចកិតខំប្រឹងប្រែងតិវីសន្តិភាពដែលជាគម្រិតព oid បដាមដើម្បីធ្វើឲ្យដំណើរការសន្តិភាពនៅមជ្ឈមបូពាមានភាពរុះរើវឹកឡើងនៅក្នុងកិច្ចប្រជុំដែលធ្វើឡើងនៅទីក្រុងញូវយ៉ក ប៉ុន្តែទូបីយ៉ាងណាអ្នកតាំងទីលំនៅខុសច្បាប់ជនជាតិចាវិវតែងតែធ្វើសកម្មភាពបង្កហេតុម្ដងហើយម្ដងទៀតនៅទឹកដីនៃប្រទេសប៉ាឡេស្ទីនដែលកាន់កាប់ដោយអ៊ីស្រាអែលក្រោមការការពារពីកងកម្លាំងអ៊ីស្រាអែលខ្ញុំរ៉ាវីនពីទូរទស្សន៍មូស្លីមកម្ពុជា